បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះលោកគ្រូនឹងធ្វើការបកស្រាយនៅតែសេចក្តីមកប្រធានបទទៀតហើយប្រធានបទនេះដែរគឺជាការស្នើសុំរបស់បងប្អូនម្នាក់ដែលរៀននៅថ្នាក់ទី9ឥឡូវយើងមកមើលអំពីប្រធានបទទាំងអស់គ្នាចូលអធិប្បាយអំពីអត្តចរិតរបស់នាងខុននារីក្នុងរឿងកុលាបបៃលិនបាទអញ្ចឹងទី1មុននឹងចាប់ផ្ដើមធ្វើការបកស្រាយទៅលើប្រធានបទរបស់យើងបាទយើងត្រូវដឹងថាស្អីទៅជាអត្តចរិតបាទជាមុនសិនពីព្រោះថាបើយើងអត់ដឹងស្អីជាអត្តចរិតទេយើងរកអត់ឃើញទេមិនដឹងថាតើគេចង់សួរពីអីបាទអញ្ចឹងអត្តចរិតនេះគេចង់សំដៅទៅលើការប្រព្រឹត្តឬក៏កិរិយាមារយាទឬក៏រឹកពារបស់បុគ្គលណាម្នាក់ដែលបានស្ដែងចេញតាមរយៈទឹកមុខតាមរយៈពាក្យសម្ដីឬក៏កាយវិការជាដើមបាទដូច្នេះប្រធានបទនេះគេចង់ឲ្យយើងនឹងស្វែងរកឲ្យឃើញថាតើនាងខុននារីនឹងជាមនុស្សដែលមានរឹកពាជាមនុស្សដែលមានកិរិយាមារយាទបែបណានៅក្នុងរឿងកុលាបបៃលិនហ្នឹងបាទហើយប្រធានបទនេះដែរគឺជាប្រធានបទបែបអធិប្បាយបាទបែបអធិប្បាយអញ្ចឹងគឺយើងមិនធ្វើតាមបែបពន្យល់ទស្សនៈទេបាទយើងគ្រាន់តែធ្វើលំនាំបញ្ហាឲ្យពាក់ព័ន្ធជាមួយនឹងបញ្ហារបស់ប្រធានយើងតែម្ដងហើយយើងចូលទៅដល់ការបកស្រាយបាទការបកស្រាយទៅលើអត្តចរិតរបស់នាងខុននារីបាទថាតើអត្តចរិតនាងល្អត្រង់ណាមិនល្អត្រង់ណាអញ្ចឹងទៅហើយយើងធ្វើការសរុបយកតែម្ដងបាទឥឡូវកុំឲ្យខាតពេលយូរយើងមកមើលអំពីសេចក្តីអធិប្បាយទាំងអស់គ្នារឿងកុលាបបៃលិនជាវណ្ណកម្មរបស់លោកញុកថែមដែលស្ថិតក្នុងចលនាអក្សរសិល្ប៍ខេមរនិយមរឿងនេះបានលាតត្រដាងពីសកម្មភាពរបស់តួអង្គនីមួយៗដែលស្ដែងឲ្យឃើញពីអត្តចរិតរបស់តួអង្គទាំងនោះយ៉ាងច្បាស់លាស់ក្នុងនោះដែរអ្នកនិពន្ធញុកថែមក៏បានធ្វើការបង្ហាញពីអត្តចរិតរបស់នាងខុននារីបុត្រីតូលរបស់លោកលួងរតនសម្បត្តិយ៉ាងច្បាស់លាស់ដែរបាទឲ្យតែផ្ដើមតាក់ទងអញ្ចឹងទៅយើងអាចធ្វើការបកស្រាយតែម្ដងតាមដំណើររឿងនាងខុននារីគឺជានារីដែលមានរូបសម្បត្តិស្រស់ស្អាតម្នាក់ជាបុត្រីតែម្នាក់របស់លោកលួងរតនសម្បត្តិដែលជាម្ចាស់អាជីវកម្មត្បូងនៅបៃលិនបើនិយាយដល់ការប្រព្រឹត្តកិរិយាមារយាទរឹកពាឬអត្តចរិតនាងនោះយើងសង្កេតឃើញថានាងជានារីម្នាក់ដែលមានអត្តចរិតល្អផងនិងមិនល្អផងយើងចូលបន្តមួយសិនដើម្បីឲ្យដឹងថាចំណុចនេះគឺជាការបកស្រាយនោះអត្តចរិតដ៏ល្អរបស់នាងថាតើមានអីខ្លះបាទចំពោះចំណុចដែលស្ដែងឲ្យឃើញពីអត្តចរិតដ៏ល្អរបស់នាងគឺស្ថិតនៅលើការគោរពស្រឡាញ់និងកតញ្ញូចំពោះឪពុកពោលគឺនាងតែងស្ដាប់បង្គាប់និងមិនដែលធ្វើទង្វើណាមួយឲ្យឪពុកនាងព្រួយបារម្ភនោះទេម្យ៉ាងវិញទៀតនាងខុននារីជាអ្នកដែលមានចំណេះដឹងមានការសិក្សារៀនសូត្រដោយពេលដែលនាងបានស្ដាប់ចៅចិត្រច្រៀងទំនុកយុវាភិរមនាងដឹងថាចៅចិត្រក៏ជាអ្នកដែលបានរៀននៅមធ្យមសិក្សាណាមួយដែរចំណេះដឹងទាំងនេះហើយដែលធ្វើឲ្យនាងចេះគិតពិចារណាស្គាល់ល្អស្គាល់អាក្រក់ដឹងគុណក៏ចេះតបគុណដល់អ្នកមានគុណមកលើខ្លួនផងដែរយ៉ាងណាមិញនាងបានមើលថែទាំជំងឺចៅចិត្រដែលត្រូវចោលបាញ់នោះរហូតដល់ជាសះស្បើយព្រោះចៅចិត្រនេះហើយដែលជាអ្នកមានគុណជួយជីវិតខ្លួននិងឪពុកឲ្យរួចផុតពីគ្រោះថ្នាក់មួយវិញទៀតនាងជានារីដ៏ល្អម្នាក់ដោយសារនាងចេះញាក់រលឹកនិងបានកែប្រែឥរិយាបថរបស់ខ្លួនបន្តិចម្ដងពីកិរិយាដែលធ្លាប់តែឆ្មឹងឆ្មៃមកជានារីដែលចេះស្ដាប់ហេតុផលម្នាក់ជាក់ស្ដែងបន្ទាប់ពីនាងបានស្គាល់អត្តចរិតរបស់ចៅចិត្រហើយនាងក៏មិនប្រកាន់រើសអើងឬខឹងស្អប់អ្វីនោះឡើយបន្ថែមពីនេះនាងខុននារីនៅជាមនុស្សម្នាក់ដែលស្គាល់ច្បាស់ពីស្នេហាពិតដោយមិនគិតពីវណ្ណៈមានឬក្រឡើយអ្វីដែលនាងចង់បានគឺសមត្ថភាពចៅចិត្រដែលអាចជួយនាងផ្ញើវាសនាជាមួយបានជាតកតាងនាងឆ្លងកាត់រឿងរ៉ាវជាច្រើនជាមួយចៅចិត្រដូចជាការប្រយុទ្ធតទល់នឹងពួកចៅចិត្តបានជួយនាងឲ្យរួចពីការប្រមាថរបស់បាឡាត់ស្រុកសង្កែចិត្តអាចគ្រប់គ្រងការងារបញ្ជីស្នាមគ្រប់គ្រងអណ្ដូងត្បូងជាដើមនោះគឺការតែស្ដែងឲ្យឃើញពីសមត្ថភាពរបស់ចៅចិត្រដែលជាទីបង្អែករបស់នាងថែមទៀតជាងនេះទៅទៀតទោះបីនាងស្រឡាញ់ចៅចិត្រក៏ដោយក៏នាងនៅតែប្រកាន់ខ្ជាប់ទំនៀមទម្លាប់ប្រពៃណីជានិច្ចមិនធ្វើអ្វីខុសប្រពៃណីឡើយហើយអ្វីដែលពិសេសជាងនេះទៅទៀតនោះគឺ
នាងជានារីមើងម៉ាត់ក្លាហានហ៊ានប្រឆាំងនឹងបាឡាត់ស្រុកនិងប្រកាន់អេរិយាបថល្អមិនអោយបាឡាត់បំពេញនាងនោះឡើយបាទអញ្ចឹងបន្ទាប់ពីយើងធ្វើការបកស្រាយអំពីអត្តចរិតរបស់នាងដែលមានលក្ខណៈល្អចប់សពគ្រប់ហើយអញ្ចឹងយើងមកបកស្រាយអំពីអត្តចរិតមិនល្អរបស់នាងម្ដងហើយយើងចុះបន្តមួយទៀតមកពីព្រោះថាដើម្បីឲ្យផ្ដាច់អំពីគំនិតសំខាន់ខាងលើជាមួយនឹងគំនិតសំខាន់ខាងក្រោមនេះក្រៅពីអត្តចរិតដ៏ល្អទាំងនេះនាងខុននារីក៏មានអត្តចរិតមិនល្អខ្លះដែរដោយដែលយើងបានដឹងហើយថានាងជាកូនស្រីតែម្នាក់គត់របស់លោកលួងរតនសម្បត្តិជាថៅកែត្បូងទាំងជីវភាពល្អទាំងការស្រឡាញ់ថ្នាក់ថ្នមពីឪពុកធ្វើឲ្យនាងក្លាយជាមនុស្សឆ្មើងឆ្មៃមានឫកពាខ្ពស់ឯពាក្យសម្ដីដែលពោលចេញក៏មិនសូវពិរោះពិសាអ្វីនោះដែរតួយ៉ាងនាងគ្រាន់តែឃើញចៅចិត្តជាកម្មករថ្មីភ្លាមនាងក៏និយាយថាកម្មករនេះស្គមដូចអ្នកញៀនអាភៀននឹងមានកម្លាំងជីកដីបានឬប៉ាមិនតែប៉ុណ្ណោះនាងបានប្រើអំណាចមើលងាយអ្នកមានឋានៈទាបជាងខ្លួនដូចជាចៅចិត្តជាដើមនាងបានធ្វើបាបចៅចិត្តនៅផ្សារដោយដើរវីវក់ចុះឡើងទិញអីវ៉ាន់ច្រើនស្អីស្កះហើយឲ្យចៅចិត្តជញ្ជូនអីវ៉ាន់ទាំងនោះតាមនាងទៀតផងបាទអញ្ចឹងបន្ទាប់ពីយើងបកស្រាយពីចំណុចល្អនិងចំណុចមិនល្អដែលជាអត្តចរិតរបស់នាងខុននារីរួចហើយយើងធ្វើការចុះបន្ទាត់មួយទៀតដើម្បីធ្វើការសរុបលទ្ធផលនៃការបកស្រាយរបស់យើងតាមរយៈការបកស្រាយរៀបរាប់ពីអត្តចរិតរបស់នាងខុននារីរួចមកឃើញថាអ្វីត្បិតតែនាងមានកិរិយាមាយាទរឹកពាឆ្មើងឆ្មៃប្រើអំណាចរបស់ខ្លួនក៏ពិតមែនប៉ុន្តែនាងចេះកែប្រែចេះញាក់រលឹកហើយក៏មានចំណុចដ៏ល្អជាច្រើនទៀតដែលគួរឲ្យកត់សរសើរការលើកបង្ហាញពីអត្តចរិតនាងខុននារីនេះគឺជាបទពិសោធន៍មួយដ៏ល្អសម្រាប់នារីគ្រប់រូបយកទៅអនុវត្តដើម្បីក្លាយខ្លួនជានារីល្អម្នាក់លើកកិត្តិយសគ្រួសារនិងសង្គមជាតិរបស់យើងថែមទៀតផងបាទចំពោះការចុះបន្ទាត់ចំពោះប្រធានបទបាទមានលក្ខណៈបែបអញ្ចឹងយើងអត់មានកំណត់អំពីចំនួនការចុះបន្ទាត់ទេបាទគឺអាស្រ័យទៅតាមចំនួននៃគំនិតសំខាន់ដែលយើងត្រូវបកស្រាយប្រសិនបើយើងមានគំនិតសំខាន់ច្រើនក្នុងការបកស្រាយអញ្ចឹងចំនួននៃការចុះបន្ទាត់ក៏វាមានច្រើនទៅតាមនោះដែរបាទការបកស្រាយរបស់លោកគ្រូនៅពេលនេះគឺសន្មតថាចប់ប៉ុណ្ណេះឯងហើយអរគុណច្រើនសម្រាប់បងប្អូនទាំងអស់គ្នាសូមឲ្យបងប្អូនទាំងអស់គ្នាមានសុខភាពល្អសូមជម្រាបលា